នាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទនៃនាងលើប្រយ៉ាមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាស្ដាប់កំសាន្តទៀតហើយតែមិនដឹងថាថ្ងៃនេះដោយមានអត្ថបទអ្វីក៏សូមពុកម៉ែបងប្អូនចូលស្ដាប់ទស្សនាជាមួយនឹងនាងខ្ញុំតាមមុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចា៎អញនោះលោកប្រិយាថតរូប pre feeding ជាច្រើនសន្លឹកនៅថ្ងៃនេះជាប់ជាមួយនឹងសារមួយឃ្លាថាប្រិមិត្តជាចាប្រិមិត្តច្បាស់ជាជ្រាបរួចមកហើយលោកប្រិយាបានរៀបការកាលពីប៉ុន្មានខែកន្លងទៅអ្នកនាងទទួលបានចំណងដៃជាកូនស្រីតូចអូនតែនចាអូនណែនណែនមុខមាត់គួរឲ្យស្រឡាញ់ណាស់យ៉ាងណាមិញកាលពីនាងសម្រាលនឹងចិត្តគ្រប់ខែភ្លៀមមានខាងមន្ទីរពេទ្យឯកជនមួយចំនួនតាក់ទងឲ្យទទួលនាងចាសេវាដោយកាតអត់គិតថ្លៃតែម្ដងប៉ុន្តែលោកនឹងភរិយាសម្រាប់ចិត្តមកធ្វើការវះកាត់នៅមន្ទីរពេទ្យទុភៈព្យាបាលសម្ភពអនរៀនដាមុនពេលសម្រាលកូនភរិយារបស់លោកជោគជ័យទៅអនរៀនដានៅចិត្តស្ថានទូតឥណ្ឌូនេស៊ីខាងក្រោយក្រសួងមហាផ្ទៃយ៉ាងណាមិញក្រោយពីសម្រាលបានជិត2ខែអ្នកនាងក៏មានបញ្ហាជាមួយនឹងស្វាមីក្រោយហេតុផលមិនចុះសម្រុងនឹងគ្នាអ្នកទាំងពីរក៏បានសម្រេចចិត្តលែងលះគ្នាទាំងកូននៅតូចក្នុងនោះផងដែរអ្នកទាំងពីរក៏បានធ្វើការបកស្រាយពីមូលហេតុរៀងៗខ្លួនដែលមិនអាចបន្តទៀតនោះបានយ៉ាងណាមិញថ្ងៃនេះផងដែរលោកប្រិយាបានបង្ហោះសារនៅរូបភាពជាច្រើនសន្លឹកចាជាមួយនឹងឈុតប្រពៃណីព្រមទាំងសារមួយឃ្លាថាទៅថត prefeeding យ៉ាងណាមិនចាយ៉ាងណាមិញយើងមិនទាន់ដឹងច្បាស់នៅឡើយទេថាជាការថតរូបឲ្យសំអាងឬក៏យ៉ាងណានោះទេចាពុកម៉ែបងប្អូនចាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណឥឡូវអត្ថបទក៏បានបញ្ចប់ហើយចានាងបង្ហោះសារតែមួយឃ្លាតែប៉ុណ្ណោះទៅថត pre feeding តែមិនដឹងថានាងចង់មានអត្ថន័យយ៉ាងណាចាំមើលទស្សនាភាគបន្តទៀតចាពុកម៉ែបងប្អូនចាតែពេលនេះអត្ថបទក៏បានបញ្ចប់នាងខ្ញុំក៏សូមអរគុណហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមជារៀងរាល់ថ្ងៃចាសូមអរគុណសូមជម្រាបលា